ដែលយើងតែងតែប្រពន្ធធ្វើនៅពិធីបុណ្យមាឃបូជា ឯបនមិគមោជានេះអ្នកខ្លះក៏លើកមកច្រើនចំណុចតែបើសរុបដោយខ្លីគឺមានពីរចំណុចទីមួយគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំនៅចក្រត្រង្គកសនបាននឹងហើយទី២នោះគឺថាព្រះអង្គដាក់បញ្ញត្តិមេយុសង្ខារចំពោះមុខមេនឹងហើយការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំសន្និបាតនេះឯងគឺមាន សារៈប្រយោជន៍សំខាន់គឺថាភិក្ខុ1256អង្គមកជុំដោយគ្មានការណាត់ទុកទេគឺថាមកជួបជុំគ្នាហើយចតុរង្គសន្និបាតនឹងមានអត្ថន័យល្អសម្រាប់យើងបានស្ដាប់ជាពិសេសនៅក្នុងឱវាទបដិមោក្ខមភិបបានលើកយកទាំងអស់ទេលើកយកបីចំណុចដែលពុទ្ធបរិស័ទក៏ដូចជាបងប្អូនពុទ្ធបរិស័ទយើងទាំងអស់កណាគុណចាស់គ្រប់ព្រះអង្គនឹងយល់ថាបុណ្យមិគបោជាវាអស់ចាយ៉ាងណាហើយវាមានប្រយោជន៍យ៉ាងណាសម្រាប់ ពុទ្ធបរិស័ទយើងនឹងបុណ្យមិគបោជានេះពេលដែលយើងបានមកស្ដាប់ទៅគឺថាចំណុចទី1ដែលជាបេះដូងធัวតេតតងអំពីសប្បបបស្សៈអករណៈគឺថាការដែលមិនធ្វើបាបទាំងពួងនឹងឯងគឺថាពុទ្ធព្រះអង្គទ្រង់ហាមកុំឲ្យយើងធ្វើបាបសម្លាប់សត្វលួចទ្រព្យនឹងឬក៏ប្រព្រឹត្តខុសទៅក្នុងកាមហិង្សារា ឬក៏ការធ្វើបាបពុកដែរហ្នឹងសិតតែជាអំពើបាបអញ្ចឹងក៏៣វាចានេះជាចំណុចទី១ដែលយើងយល់អំពីបុណ្យមិគបោជាហ្នឹងហើយទី២នោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកុសលសោប្រសੰតទាគេថាញ៉ាំងកុសលឬក៏ថាធ្វើនៅកុសលហ្នឹងឲ្យបានច្រើនព្រោះថាជីវិតរបស់យើងរស់នៅបានវាអាស្រ័យបុណ្យអាស្រ័យកុសលនេះឯងបើកាលណាពុទ្ធបរិស័ទយើងលះបង់នៅបុណ្យនៅកុសលគឺសេចក្តីល្អហើយ សេចក្តីសុខនឹងវាអត់មានដល់យើងទេអញ្ចឹងយើងក៏៣ធ្វើនៅកុសលនឹងអត់បានច្រើនដល់ទី៣ នោះនឹងសច្ចតបរិយោទ្យបណ្ណឹងគឺថាជំរះចិត្តឲ្យស្អាតនឹងបរិសុទ្ធផលរផងប្រតិចៈគ្រឿងសៅមងមានលោភៈទោសៈមោហៈអំពីសណ្ដានហ្នឹងអាចិតខឹងអាចិតស្អប់អាចិតបីសាច់នៅក្នុងខ្លួនហ្នឹងគឺថាយើងជំរះនៅចិត្តអាក្រក់ហ្នឹងនេះគឺជាអត្តន័យដ៏សំខាន់ដែលយើងក៏បីអញ្ជើញមកវត្តបានស្ដាប់ធម៌នេះ អវត្តបាតិមកជាបេះដូងធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំនៅសាវកព្រះអង្គសម្ដែងនៅពធម៌ដ៏មានអត្ថន័យដ៏សំខាន់ហ្នឹងហើយយើងប្ររពថ្ងៃមួយគឺព្រះអង្គដាក់បញ្ញត្តិមេយុសង្ខារហ្នឹងគឺថាធ្វើឲ្យហ្នឹងផែនដីហ្នឹងឯងរំជើបញាប់ញ័រឡើងណាអញ្ចឹងសូមរិទ្ធនានិមន្តជើញពុទ្ធបរិស័ទជិះសេះបងប្អូនទាំងអស់ព្រោះថ្ងៃហ្នឹងគេឈប់សម្រាកអញ្ចឹងយើងអាចអញ្ជើញមកវត្តមកអីហ